ដើម្បីដែលយើងរើសជំនាញឲ្យបានត្រឹមត្រូវហើយឲ្យបានល្អកុំឲ្យខាតបង់ពេលវេលាហើយក៏កុំឲ្យខាតបង់លុយកាក់ព្រោះថាការរៀននៅសាកលវិទ្យាល័យយើងត្រូវការប្រើពេល4ឆ្នាំដែលអាចបញ្ចប់ជាទូទៅយើងកុំឲ្យប៉ះពាល់ដល់ការងាររបស់យើងថ្ងៃអនាគតគឺយើងត្រូវតែពិចារណាឲ្យបានច្បាស់លាស់ទៅលើជំនាញណាមួយដែលយើងនឹងចង់រៀននៅថ្នាក់សាកលវិទ្យាល័យហ្នឹងហើយខ្ញុំមានចំណុចខ្លះដែលចង់ចែករំលែកឲ្យគ្នាយើងយកទៅគិតយកទៅពិចារណាបន្ថែមហើយយើងអាចបំផុសជាគំនិតក្នុងការពិចារណារើសយកជំនាញណាដែលយើងគិតថាស័ក្តិសមនឹងខ្លួនឯងទី1គឺយើងត្រូវដឹងអំពីចំណុចខ្លាំងរបស់យើងឬក៏ចំណុចខ្សោយរបស់យើងហើយជាធម្មតាយើងតែងតែមានចំណុចខ្លាំងឬក៏ចំណុចខ្សោយហើយប៉ុន្តែយើងត្រូវដឹងថាតើចំណុចខ្សោយយើងនឹងនៅត្រង់អ្វីឧទាហរណ៍ថានៅក្នុងថ្នាក់វិទ្យាល័យជាសិស្សដែលខ្សោយគណិតបើសិនជាប្អូនរៀនជំនាញគឺរោគជំនាញណាដែលជៀសពីគណិតតិចកុំឲ្យរោគជំនាញណាដែលតាក់ទងនឹងការគណនាច្រើនព្រោះវាអាចធ្វើឲ្យយើងនឹងកាន់តែស្មុគស្មាញហើយរៀនអត់បានពេញលេញទេអាចនឹងបោះបង់នៅពាក់កណ្ដាលឆ្នាំណាមួយអញ្ចឹងការរោគចំណុចខ្លាំងនិងចំណុចខ្សោយនឹងជាកត្តាដែលនាំឲ្យយើងសម្រេចគោលដៅឬក៏អាចជាកត្តាដែលនាំឲ្យយើងបរាជ័យក្នុងការសិក្សាបើសិនជាយើងរៀនចំជំនាញណាដែលខ្លាំងទៅលើចំណុចខ្លាំងរបស់យើងគឺវាធ្វើឲ្យយើងកាន់តែចង់រៀនហើយយើងអាចចាប់បានពីវាបានលឿនហើយក៏អាចបំលែងភាពដែលនៅសកលវិទ្យាល័យហ្នឹងទៅជារឿងមួយទៀតដែលយើងអាចដឹងដែលអ្នកផ្សេងមិនអាចធ្វើបានជាដើមហើយចំណុចទី2យើងគួរតែព្យាយាមស្វែងរករៀមច្បងឬក៏សិស្សច្បងដែលគាត់កំពុងតែរៀនសកលក៏ដោយឬក៏គាត់បានចប់ហើយក៏ដោយដែរបើសិនជាអ្នកបានដឹងជំនាញហើយយើងអាចផ្ដោតតែម្ដងគឺផ្ដោតទៅរកសិស្សច្បងណាឬក៏បងបងយើងណាដែលគាត់បានរៀនជំនាញហ្នឹងឬក៏គាត់កំពុងរៀនជំនាញហ្នឹងសួរគាត់ត្រង់ថាតើជំនាញហ្នឹងវារៀនវាទាមទារអ្វីខ្លះហើយពិបាកអ្វីខ្លះហើយថ្ងៃមុខទៅយើងសង្ឃឹមថាបានការងារអីខ្លះហើយប្រាក់ខែហ្នឹងគឺក៏បានប្រមាណហ្នឹងគឺជាការតាក់ទងរបស់យើងយើងព្យាយាមស្គាល់គាត់ទៅនៅសកលវិទ្យាល័យនរណាដែលរៀនជំនាញហ្នឹងយើងអាចសួរគាត់មុនខ្ញុំបកាយខាងនេះតើខ្ញុំអាចរៀនជំនាញដូចបងឯងនេះបានទេឬក៏ខ្ញុំអត់ប្រកែកទេតើខ្ញុំអាចរៀនដូចបងឯងបានទេអញ្ចឹងយើងកុំខ្មាស់អៀនហើយក៏ព្យាយាមក្លាហានទៅសួរគាត់ទៅកុំបារម្ភទី3យើងត្រូវមើលទៅលើជំនាញដែលត្រូវប៉ាន់នៅថ្ងៃអនាគតជំនាញខ្លះអាចថានៅពេលនេះឆ្នាំនេះឬក៏នៅបច្ចុប្បន្ននេះវាជាជំនាញដែលមានប្រាក់ខែខ្ពស់ឬក៏ជាជំនាញដែលគេត្រូវប៉ាន់ច្រើនប៉ុន្តែយើងមិនប្រកាសថានៅថ្ងៃអនាគតជំនាញនឹងវានៅតែមានប្រាក់ខែខ្ពស់ឬក៏នៅតែមានតម្រូវការទីផ្សារច្រើនទេដូចជាសពថ្ងៃហ្នឹងមនុស្សភាគច្រើនគាត់ពឹងផ្អែកគាត់ចូលចិត្តរៀនទៅលើជំនាញណាដែលធ្វើការក្នុង Office ឬក៏ជំនាញណាដែលធ្វើការនៅកន្លែងឲ្យស្រួលជាទូទៅខ្ញុំបានចូលក្នុង website ក្រសួងឬក៏កន្លែងមជ្ឈមណ្ឌលឱកាសនឹងការងាររបស់ជាតិកម្ពុជាយើងហ្នឹងគាត់បានបង្ហាញថាសពថ្ងៃកម្ពុជាកំពុងតែខ្វះអ្នកជំនាញមែនទែនគឺខ្វះអ្នកជំនាញបច្ចេកទេសដូចជាខាងគប់ជួសជុលឬក៏ខាងបច្ចេកទេសណាមួយគឺវាជាជំនាញដែលរៀនអំពីបច្ចេកទេសក្នុងការធ្វើការតែម្ដងហើយជំនាញទាំងអស់ហ្នឹងគឺមិនមែនប្រាក់ខែទាបទេវាច្រើនគឺខ្ពស់ខ្ពស់មែនទែនហើយយើងត្រូវមើលថាតើទៅមុខទៀតជំនាញហ្នឹងវាអាចរីកលូតលាស់ទៅដល់ណាហើយវាអាចបាត់បង់ត្រឹមពេលណានេះគឺជាការវិភាគទុកមុនទៅលើជំនាញរបស់យើងកុំរើសជំនាញណាដែលមានតែពេលបច្ចុប្បន្នប៉ុន្តែអនាគតអាចនឹងអត់អញ្ចឹងយើងកុំរៀនជិះវៀងប្រយ័ត្នខាតបង់ទាំងលុយខាតបង់ទាំងពេលវេលាទី3គឺយើងពិចារណាទៅលើអនាគតការងារឬក៏ប្រាក់ខែរបស់ជំនាញមួយហ្នឹងយើងត្រូវដឹងថាតើជំនាញហ្នឹងបើសិនជារៀនចប់យើងទទួលបានការងារអីហើយតើមានស្ថាប័នណាខ្លះដែលគ្រប់គ្រងជំនាញមួយហ្នឹងហើយតើយើងអាចបានទទួលប្រាក់ខែប្រមាណបើសិនជាយើងចេះជំនាញហ្នឹងខ្ពស់តើយើងទទួលបានប្រាក់ខែប្រមាណហើយបើសិនជាយើងមានត្រឹមតែសញ្ញាបត្រជំនាញហ្នឹងតើយើងទទួលបានប្រាក់ខែប្រមាណអញ្ចឹងសរុបឡើងវិញដើម្បីរើសជំនាញឲ្យបានរៀនត្រឹមត្រូវនៅថ្នាក់សាកលវិទ្យាល័យគឺយើងត្រូវតែវិភាគឲ្យបានខ្ពស់ទៅលើចំណង់ចំណូលចិត្តរបស់យើងទៅលើទីផ្សារការងារហើយនឹងប្រាក់ខែនៅថ្ងៃអនាគតត្រូវតែមើលឲ្យបានឆ្ងាយហើយព្យាយាមមើលបាន10ឬក៏15ឆ្នាំទៅមុខទៅអ្វីដែលសំខាន់គឺអ្នកទាំងអស់គ្នាមិនអាចគិតម្នាក់ឯងទេព្យាយាមស្រាវជ្រាវនៅតាមអ៊ីនធឺណិតឬក៏អនឡាញមិនខ្វះទេគឺមានច្រើនខ្ញុំក៏ស្រាវជ្រាវមកបន្ថែមដូចគ្នាដែរអ្នកអាចស្រាវជ្រាវក៏បានឬក៏យើងអាចតាក់ទងជាមួយបងបងសិស្សច្បងយើងហើយមួយទៀតយើងអាចទៅសាកលវិទ្យាល័យក៏បានដែរព្រោះនៅតាមសាកលវិទ្យាល័យក៏មានខាងពួកទីប្រឹក្សាខាងជំនាញអ្នកទីប្រឹក្សាជំនាញខាងជំនាញការងារហ្នឹងគាត់នឹងជួយបញ្យលក៏ជួយណែនាំផ្លូវយើងឲ្យដើរទៅរកជំនាញណាដែលត្រូវនឹងស័ក្តិសមជាមួយយើង